សូមគោរពអេដាមលោកចំទៀវលោកលោកស្រីជាទីគោរពដកគពងគពោះលោកគ្រូអ្នកគ្រូមេដាបេដាសះជាទីស្រឡាញ់រាប់អានជាពិសេសកូនកូនសាសានុសិស្សថ្នាក់ទី12ទាំងអស់ជាទីស្រឡាញ់ខ្ញុំបាទតាត់វិសទ្ធីជាគ្រូបង្រៀន ឯកទេសកណិតវិទ្យាមកពីវិទ្យាល័យបាត់ដូកបាទអញ្ចឹងឥឡូវនេះយើងបានមកជួបគ្នាសាជាថ្មីនៅក្នុងវីដេអូនេះលោកគ្រូសំលើកយកអាំងតេក្រាលកំណត់បាទដើរប្រើអត្ថេចំនួនបាទបន្តទៅទៀតបាទអញ្ចឹងមុននឹងចូលខ្លឹមសារមេរៀនថ្ងៃនេះលោកគ្រូសំលើកបាទយកបាទកិច្ចការផ្ទះ យកមកឲ្យកូនកូនទាំងអស់គ្នាបាទដោះស្រាយសហការគ្នាឲ្យចាំផ្ទៀងចម្លើយជាមួយនឹងលោកគ្រូទាំងអស់គ្នាតោះឥឡូវយើងចាប់ដើមបាទកណនីអាំងទីក្រាល E អាំងទីក្រាលកំណត់ពី0ទៅ1 2 3អឺស្វេគុណ x គុណនឹងរឹសក៉ារេអឺស្វេគុណ x + 1គុណនឹង dx z ស្មើនឹងអាំងតេក្រាលកំណត់ពី e ទៅពី e 2x ^ x ហើយគនឹង dx បែរអញ្ចឹងកូនកូនចាប់ដើមគិតបាទដោះស្រាយទាំងអស់គ្នាហើយនឹងផ្ទៀងជាមួយនឹងលោកគ្រូបាទអញ្ចឹងចាប់ដើមបាទចម្លើយ e ស្មើនឹងអាំងតេក្រាលកំណត់ពី0ទៅដល់2 3e ^ x គុណ x គនឹងរឹសការ៉េ e ^ x + 1គនឹង dx ចឹងក្នុងការកណនីអាំងតេក្រាលទោះបីកំណត់ក្តីມັນកំណត់ក្តីដោយប្រើអថេរចំនួនគឺយើងតាងហើយការដែលយើងតាងយើងមើលបាទតើកន្សោមណាដែលយើងត្រូវតាងហើយតានឹងតាងជាអ្វីអតាងជាអ៊ុយជាតេជាវ៉េជាអេសជាអអ៊ីចឹងតែណាឥឡូវលោកគ្រូសូមណែនាំឲ្យយើងតាងជាអ៊ុយបាទអ៊ុយស្មើនឹង បាទអឺស្វ័យគុណ x + 1គឺយកចាញ់ទៅក្នុងនេះឯងបាទយកចាញ់ពីក្នុងនេះនេះយើងចាញ់ពីក្នុងហ្នឹងមកអញ្ចឹងនៅពេលដែលយើងតាងហើយកូន complex ត្រូវរ៉ដ िफ រ៉ង់សែលបាទបើតាងអុយរ៉ដ िफ រ៉ង់សែលអុយគឺ d អុយគឺស្មើនឹងអុយព្រីមគុណនឹង dx បាទអត្ថ័យគឺគុណនឹង d នឹងឯងយល់ទេអញ្ចឹងអឺស្វៃគុណ x + 1ដេរីវេគឺបានអឺស្វៃគុណ x អឺស្វៃគុណ x ហើយ+ 1មិនមែន+នៅលើនេះណាគឺ+នៅកន្សោមនេះបាទអញ្ចឹងយើងបាន d u នឹងគឺស្មើនឹងអឺស្វៃគុណ x គុណនឹង dx អញ្ចឹងយើងតើមើលកន្សោមរបស់យើងគឺមាននេះអឺស្វៃគុណ x គុណនឹង dx ไงឯង បាទឥឡូវយើងចាប់បដើមជាបន្តទៅទៀតគឺយើងត្រូវចាប់ដាមរកគោលឥឡូវ H ស្មើ0នៃគោលក្រោមអានឹងចាស់អញ្ចឹងគោលក្រោមថ្មីអុយគឺគោលត្រូវយក0នឹងទៅជួសកន្លែង X អញ្ចឹងវាបាន R ស្វ័យគុណ0 R ស្វ័យគុណ0គឺបាន1អញ្ចឹងដាក់បូក1វាបាន2 អ Hma 2អញ្ចឹងនាំឲ្យអីស្មើនឹងអស្វេគុណលន2បូក1គឺបាន2បូក1គឺ3អញ្ចឹងអាំងតេក្រាល E របស់យើងគឺវាកំណត់ពី2ទៅ3វិញបាទនេះ0ទៅ2អញ្ចឹងកន្លែងនេះ2ហើយលន2ទៅ3យាយអញ្ចឹងកន្លែងនេះ3 3ហើយអស្វេគុណ X ជាមួយនឹង DX គឺ DX ហើយរឹសការ៉េអឺ x + 1គឺទៅជារឹសការ៉េ u បាទអញ្ចឹងអាំងតេក្រាលប៉ុណ្ណេះឯងគឺវាចេញមកបាននេះ2លើ3 u រឹសការ៉េ u ហើយ m គុណ3គឺយើងដាក់មកអញ្ចឹងសរុប3នេះអាចសរុបបានបន្ទាប់ពីនឹងទៅគឺយើងជួសជោបាទ3ជួសជោបាន3 2 3ដង6 6កនឹងរ okay, ឹសក៉ែ3បាទអូខេនេះហើយជួបពីចូលបាទ2 2ពីដង4បាទអានេះរឹសក៉ែ2ហើយសញ្ញាកន្លែងនេះគឺដកបាទចឹងណាដូចនេះចំឡាយ E គឺស្មើនឹង6រឹសក៉ែ3ដក4រឹសក៉ែ2បាទចឹងយើងមើលតទៅទៀត Z អាំងទីកាលកំណត់2អឺទៅពីអឺនៃ2លឺ x គុណនឹង ln x គុណនឹង dx បានន័យថា dx នេះគឺត្រូវបានគុណទៅនឹងភីយ៉ា2បាទគឺអាចសរសេរថា2 dx លឺ x ln x អញ្ចឹងគឺយើងតាងតាងតាង u ស្មានឹង ln x differential du គឺ u prime ណាគឺ ln x derive មកគឺបាន1លឺ x ដល់គុណនឹង dx បាទនេះគុណមកអឺអញ្ចឹងយើងមើលបាទ អូអត់មានបញ្ហាអីទេគឺ ADX នេះគឺជាមួយនឹងចែកនេះបាទអញ្ចឹងអាចបានណាអឺវាអត់អីទេយើងចាប់បានពីនិតមើលគោលចង់រកគោលណាមុនក៏បានឥឡូវលោកគ្រូរកគោលអើមុនណាអញ្ចឹងគោលក្រៅបាទសុំទោស X ស្មើនឹងអឺអញ្ចឹង U ស្មើនឹងលនអឺលនអឺគឺ1ដល់ទៅ X ស្មើនឹង2អឺគោលលឺ ∫color ថ្ម so ីអុយគឺ ln 2 ln 2គឺប so, ាន ln 2 + ln 1 ln 1គឺស្មើ1អញ្ចឹងគឺបាន2 ln 2 + 1យើងយកទៅជួសនៅក្នុងអាំងតេក្រាលកំណត់របស់យើងដូគោល2អឺទៅ1 2 2អឺទៅ ln 2 + 1ហើយ dx លើ x គឺស្មើនឹង d អុយបាទហើយចំណាយ2នេះបាទគឺ2បែរផ្លេកបាទ 2លិន2អា voilà. <sy> <spil> Haven, <too>? ំង <zam> ដ <secondo> <sh or danses> <sa>. េក្រាលនេះ2បាទអញ្ចឹងជួសជុលបាទជួសជុលអានេះបាន2កតាបាទអញ្ចឹងជួសអានេះជុលបានលិនលិនតម្លាយដេកខាតណាលិនឲ្យតម្លាយដេកខាតលិននេះទៀតឃើញទេនេះនេះអឺ d oi oi បានន័យថា integral វាស្មើនឹងលੰំតម្លាយនៃខាត់ oi ចឹង oi យើងជួសចូលគ្នានេះជួសចូលណាឥឡូវហ្នឹងនៅលੰំនេះតើហិចឹង oi ជួសដល់លੰំ2 + 1នេះលੰំ2 + 1អឺហើយមួយជួសចូលចឹងដកលੰំ1នេះដកលੰំ1ហ្នឹងឃើញបាទអានេះគឺអីគឺ0 0ទៅហើយចឹងនៅសល់អីនៅសល់តែ2លੰំបាទនេះនៅសល់តែ2លੰំលੰំ2 + 1ណា លាន់លាន់2 + 1អញ្ចឹងមាដលកន្លែងនេះគឺយើងអាចលុបวงកらっしゃបានដោយសារថាលាន់2 + 1នេះវាវិជ្ជមានវាជាចំនួនថេដែលយើងដឹងណាហើយបើសិនជា1 -លាន់2 អានឹងក៏វិជ្ជមានដែរហើយបានលੰ 2 - 1ឬក៏លੰ 2 - 2ឬក៏លੰ 2 - 3អីហ្នឹងអានឹងអវិជ្ជមានគឺសំបដូបាទបដូទីតាំងរបស់វាដើម្បីឲ្យបានវិជ្ជមានចឹងណាហ្នឹងហើយបើកូនมันបដូក្លែងទេគឺកូនអាចដាក់ជាតម្លាយដាក់ខាតឧទាហរណ៍ថា លន2 - 3អញ្ចឹងទៅកន្លែងនេះគឺសំរិ क्षा ជាតម្លៃដេកខាតចុះបាទហើយបើកូនមិនមិនចេះមិនចេះដូរថាដូរដើម្បីឲ្យវាបានវិជ្ជាមានណាហ្នឹងហ៎អញ្ចឹងអូខេឥឡូវយើងនឹងចូលមេរៀនថ្ងៃនេះបន្តទៅទៀតបាទអាំងតេក្រាលកំណត់ដោយប្រើអត្ថេជំនួសជាបន្តទៅទៀតបាទអញ្ចឹងចូលដល់លំហាត់គំរូទី3បាទលោកគ្រូសុំដាក់ បាទ4អាំងតេក្រាលណាសូមដាក់4អាំងតេក្រាល e z k l អញ្ចឹងកូនចាប់ដើមគិតពិចារណាសហការគ្នាដោះស្រាយហើយចាំផ្ទៀងចម្លើយជាមួយនឹងលោកគ្រូទាំងអស់គ្នាណាអញ្ចឹងតោះឥឡូវយើងចាប់ដើមបាទចម្លើយកណនេអាំងតេក្រាល e អាំងតេក្រាលកំណត់ពី0ទៅ π 2 នៃ sin x គុណនឹងបាទអានេះគឺគុណផ្សេងបាទមិនមែន a អឺស្្វៃគុណនឹងទៅជាមួយនឹង x នេះអត់ទេគឺផ្សេងគ្នាទេកូនណាផ្សេងគ្នាអានេះកន្សោមមួយហើយនេះគឺកន្សោមមួយទៀតដាច់អត់មានចូលជាមួយនឹងអា x នេះទេបាទអត់ទេណាហ្នឹងឯងដាច់បាទ sin x គុណនឹងអឺស្្វៃគុណកុស x គុណនឹង dx អញ្ចឹងនៅក្នុងពេលនេះគឺកូនត្រូវតាងនេះអឺស្្វៃគុណនេះ ក៏ហ្វាចឹង a cos x ហ្នឹងគឺកូនតាងជាអុយណាដល់កណាតាងជាអុយយើងត្រូវរតឌីហ្វ្រង់សៀលឲ្យវា d អុយគឺស្មើនឹងអុយព្រីម d x ចឹងអុយគឺ cos x បាទចឹងដេរីវេកូ x គឺស្មើនឹង- sin - sin x គុណនឹង d x ចឹងយើងមើលទៅលើអាំងតេក្រាលរបស់យើងគឺមាន sin x គុណនឹង d x ចឹងយើងត្រូវរនេះត្រូវរ sin x នេះ ក៏នឹង dx អញ្ចឹងអានេះសញ្ញាដកកូនត្រូវគុណសញ្ញាដកឬក៏យើងអាចថាចែកក៏ថាបានឥឡូវយើងគិតថាគុណចុះបើគុណវាដាច់ហេសពេលដាច់អានេះត្រូវគុណដែរបើគុណវាទៅជាដក dx បាទវាស្មើទៅនឹង sin x cos sin x dx ណាណានេះដក d y បាទវាទៅជាដក d y ស្មើនឹង sin x dx រួយហើយកូនត្រូវចាប់ដើមសរេសរាំងកូលកូលក្រោម x ស្មើ0យើងរកកូលថ្មីអុយគឺត្រូវជុះចូលបានកោស0គឺ1អញ្ចឹងអាតម្លាយលេពេលជុះចូលកូនត្រូវចំណាំទុកបដើបដើផងយេណាបែបហ្នឹងទៀតមានផាយលឺ4ផាយលឺ6អីហ្នឹងកូនត្រូវចេះដល់ពេលផាយលឺ2 x ស្មើផាយលឺ2ជុះចូលអញ្ចឹងកោសផាយលឺ2គឺបាន0កូនចាប់ដើមចំណាំហ្នឹងទៀត អើឥឡូវសອບគ្រុបឲ្យហើយយើងចាប់ដើមជួសជុលកន្លែង sin x ក៏នឹង dx គឺយើងដូរទៅជាដក du អញ្ចឹងកន្លែងនេះដកហើយនេះ du ហើយអឺឆ្វៃគុណ x ទៅជាអឺឆ្វៃគុណ u ចំណាយគោលគោលដូរពី0ទៅ1នេះ0ទៅ1ហើយ파លើ2ដូរមក0យើងខំរល់នេះអញ្ចឹងអឺឆ្វៃគុណ x ក៏នឹង dx អាំងតេក្រាលគឺបានអឺឆ្វៃគុណ x ដដែល ណាដល់ពេលនេះគឺកំណត់ពី1ទៅ0អានេះសញ្ញាដកអានេះ0ជុះចូលបាទអ៊ើ3គុណ0ដកអ៊ើ3គុណ1ជុះចូលណាចានេះបានប្រមាណគឺបាន1អញ្ចឹងដកកត្តា1ដកអានេះគឺអ៊ើអញ្ចឹងគុណបញ្ចូលទៅវាបានទៅជាអ៊ើដក1វិញបាទអញ្ចឹងចំឡើចុងក្រោយគឺ a =អ៊ើដក1ណាអ៊ើដក1ឥឡូវយើងមើលបន្តទៅទៀត g អាំងតិក្រាលកំណត់2 0ទៅផៃលើ2បាទយល់ទេណាអឺ sin x គនឹងរឹកក៉ែបាទកុស x + 1គនឹង dx អញ្ចឹងមកដល់នេះគឺយើងតាងអាខាងក្នុងរ៉ាឌីកាល់បាញ់មិញស្វ័យគុណឥឡូវរ៉ាឌីកាល់អញ្ចឹងយើងយករ៉ាឌីកង់វាមកតាងជាអុយមកកុស x + 1អញ្ចឹងយើងតរ diffrance d គឺស្មើនឹង u prime គុណនឹង dx អុយបាទយើងគឺ cos x + 1អញ្ចឹងកូនដាក់មក cos x + 1 prime មកហើយ derivative គឺបាន- sin x ចំណែក1ហ្នឹងគឺ0 derivative ណា derivative បាន0អញ្ចឹងបាន- sin x dx អញ្ចឹងយើងមើលក្រោយនេះមាន sin x គុណនឹង dx អញ្ចឹងកូនបំងគឺយើងរอនេះរอណាអញ្ចឹងដើម្បីរอហ្នឹងនេះចាប់សញ្ញាដក ចឹងយើងអាចគិតថាយើងដោសញ្ញាទៅដាក់ខាងដកដេអ៊ុយដកនេអ៊ុយអង្គទី1ចឹងអង្គទី2បើទាញទៅសញ្ញាដកនឹងវាណាច់ណាឃើញណានៅស្មើ sin x dx យើងគិតថាដោសញ្ញាចឹងក៏បានណាបាទហើយឥឡូវយើងចាប់ដើមមើលកូន x ស្មើនឹង0ចឹងយក0ទៅជុះចូលកន្លែងនេះកន្លែងនេះណាបាទ cos 0បានប៉ុន្មានបាន1ចឹង1 + 1 2ណា បាទផៃលឺ2ជួចចូលគឺបាន0កុសផៃលឺ2គឺ0ហ្នឹងកូនណា0បូក1បាន1អញ្ចឹងយើងចាប់ដើមដោបាទអាំងតិក្រៅចាប់ដើមបដោអថេវាមកទៅជា Z ស្មើនឹងកន្លែងនេះពី sin x dx ទៅជា- d អ៊ុយបាទនេះ- d អ៊ុយឬការ៉េកុស x បូក1ទៅជារឹសការ៉េអ៊ុយកូនពី0ទៅ2ដោ ចឹងកន្លែងនេះពីរដល់ផៃលឺពីរដោតើអីដោតើមួយចឹងកន្លែងនេះមួយអញ្ចឹងយើងចាប់ដើមកន្លែងនេះគឺវាចេញមកអីបាទគឺយើងគិតថារឹសកែអុយគឺអុយស្វែកគុណកលាស់ចឹងកលាស់បូកមួយមួយបូកកលាស់ចែកនឹងមួយបូកកលាស់ចំឡើរបស់វាគឺអីគឺវាទៅជាបាទអានេះគឺយើងមើលភេបបែងភេបបែងគឺមួយបូកមួយលឺពីរបានប្រហែល បាន3លើ2ប៉ុន្តែដល់ពេលយើងចែកយើងត្រូវគុណចម្ងាស់វាទៅជា2លើ3វិញបាទអញ្ចឹងវាទៅជា2លើ3មានសញ្ញាដកពីមុខសូមរក្សាឲ្យអុយឬក្ដេអុយឲ្យកោលលើ1កោលក្រៅ2យើងចាប់ diagram ជុះចូលនេះ1នេះ1ឬក្ដេ1គឺបាទអានេះគឺជុះចូល2ឬក្ដេ2ហើយដកនេះសញ្ញាដកអញ្ចឹងអានេះគុណបច្ចលវាបានមកនេះអានេះគុណបច្ចល វាបានបូកបាទ2 2ដង4 4លើ3ឬក៉ែ2អញ្ចឹងចម្លើយហ្សេគឺស្មើនឹង4លើ3បាទសូរី4លើ3គុណនឹងឬក៉ែ2បាទ- 2លើ3បាទឥឡូវយើងចូលទី3កបាទស្មើនឹងអាំងតេក្រាល កំណត់ពីផៃលឺ6ទៅផៃលឺ4អឺមាញ់ពី0ទៅផៃលឺ2ឥឡូវផៃលឺ6ទៅផៃលឺ4អញ្ចឹងពេលលោកគ្រូជួសជើលកូនមើលឲ្យកូនចាប់ផ្ដើមចំណាំថាពេល sin ស្មើប៉ិន sin នៃមុំប៉ុណ្ណាស្មើអីក៏មុំប៉ុណ្ណាស្មើអីកូនចាប់ផ្ដើមចាំបាទឥឡូវអាំងតិក្រាលនឹងកូតង់សាំង x គ៏នឹង dx យើងបំលែងទៅជាកូសលឺ sin ណាអញ្ចឹង នៅកន្លែងនេះគឺមានភីបៃស៊ីនភីកយកកូសអញ្ចឹងយើងតាងតាងនេះទៅបាទជាអុយហៃអុយស្មើនឹងស៊ីនអិចឌីហ្វ្រង់សែលដេអុយគឺស្មើនឹងដេរីវេស្ិនបាទដេរីវេស្ិនបាទហើយគននឹងដេអិចមកអញ្ចឹងស៊ីនេះដេរីវេបានកូសអញ្ចឹងកូសអិចគននឹងដេអិចអញ្ចឹងនេះហើយនេះឃើញទេនេះឃើញទេហ្នឹងហើយអញ្ចឹងអត់មានអីទេយើងចាប់ដៅ ប <mơ, yapa hermano> <La>, <deuxièmeesselera> ាទមើលគ like ោលលើគោលក្រៅឥឡូវយើងចាប់ដើមគោលក្រៅមុនផាយលឺ6អេស្មានឹងផាយលឺ6កូនជុះចូលហើយស៊ីនផាយលឺ6គឺស្មានឹងមួយលឺ2ដល់ពេលជុះចូលផាយលឺ4ជុះចូលស៊ីនផាយលឺ4គឺរឹសការ៉េ2លឺ2អញ្ចឹងនៅពេលនេះបាទគោលក្រៅវាទៅជា1លឺ2គោលលើទៅជារឹស2លឺ2វិញ ហើយអត្ថិកាយើងបដងបាទអញ្ចឹងបាទនេះឃើញទេអញ្ចឹងយើងចាប់ដើមកន្លែង cos x * d x គឺទៅជា d y ហើយចែកនឹង sin x គឺចែកនឹង y អឺចំណាយ goal goal ក្រៅមួយលើពីរដែលយើងរកឃើញបាញ់មិញ goal លើឬពីរលើពីរបាទអញ្ចឹង d y លើ y រੂបពមុនអង់គារគឺលិនដំឡៃដាច់ខាតអុយបាទអញ្ចឹងនៅពេលហ្នឹងគឺយើងចាប់ផ្ដើមចុះចូលបាទចុះឬករេ2លើ2ចុះចូលបាទនេះអញ្ចឹងលិនដំឡៃដាច់ខាតឬករេ2លើ2ដកលិនដំឡៃដាច់ខាត1លើ2អញ្ចឹងអាពីរនេះគឺវាចេញមកស្អីគឺវាចេញមកបានហៅថាផលដកលិនវាស្មើនឹងលិនផលចៃ លាន់នៃឬការេ2លើ2ចែកឲ្យមួយលើ2គឺយើងគុណចម្រាស់ទៅវិញហើយតម្លាយតែខាតគឺលៃមានដោយសារថាផលគុណនេះវាវិជ្ជមានអញ្ចឹងយើងសរុបទៅវេណសាលលាន់ឬការេ2បាទអញ្ចឹងចម្លើយចុងក្រោយគឺការស្មើលាន់ឬការេ2ណាណឹងឥឡូវយើងមើលបន្តទៅទៀត អើស្មើនឹងអាំងតេក្រាលកំណត់ពីលន2ទៅលន3នៃអឺស្វ័យគុណ x គុណនឹងរឹសការ៉េអឺស្វ័យគុណ x - 1ហើយលើកជាគីបបាទបាទនេះរ៉ានីកានឹងគឺសន្ទុះ2អានេះស្វ័យគុណនឹងនីតសាន់3បាទអញ្ចឹងអត់សម្លោះនេះការទេ ឥឡូវនិយាយពីរឿងតាងតាងគឺយើងតាងអុយស្មើនឹងកន្សោមនៅក្រោមរ៉ាឌីកាល់ចំណែកឯស្វ័យគុណនឹងគឺយើងកំអាតគិតវាយើងតាងតែកន្សោមនេះបានហើយបាទអញ្ចឹងអុយស្មើនឹងអឺស្វ័យគុណ x + 1ដេអុយគឺកូនត្រូវយកអុយមកធ្វើដេរីវេគឺអឺស្វ័យគុណ x - 1ដេរីវេสู่ថាស្មើប្រមាណ គឺស្មើនឹងអឺស្វ័យគុណ x ហើយគុណនឹង d x ទៅបាទនេះអញ្ចឹងយើងមើលអានេះគឺអូខេបានអឺអាចមានអីត្រូវទាញឲ្យនាំឲ្យទៀតទេអញ្ចឹងយើងចាប់ដើមទៅពិនិត្យមើលគោលក្រោមគោលលើឥឡូវគោលក្រោមចាស់របស់វាគឺ x ស្មើនឹងលន2កូនយកទៅជុះចូលនាំឲ្យអុយស្មើនឹងអឺស្វ័យគុណលន2 - 1 អឺស្វែកុនលាន់ P គឺស្មើ2អញ្ចឹងអាទាំងអស់ហ្នឹងគឺកូនត្រូវចាំអឺស្វែកុនលាន់កាគឺស្មើកាអឺស្វែកុនលាន់ប្រមាណគឺស្មើប៉ុណ្ណឹងឯងឃើញទេហ្នឹងហើយអញ្ចឹង2 - 1គឺបាន1អញ្ចឹងកូលក្រោមថ្មីគឺ1ឥឡូវកូលលើចាស់ X ស្មើនឹងលាន់3អញ្ចឹងនាំឲ្យ U ស្មើនឹងអឺស្វែកុនលាន់3 - 1គឺបាន3 - 1ស្មើ2អញ្ចឹង2នេះคลายមកជាកូលលើថ្មីអ ឥឡូវអាំងតេក្រាលរបស់យើងគឺត្រូវសរសេរទៅអីបាទអញ្ចឹងគោលរបស់វាពី1ទៅ2វិញម្ដងហើយអឺឆ្លៃគុណ x dx នេះវាទៅជា d u ហើយហើយឬក៏រ៉េអឺឆ្លៃគុណ x - 1លើកជាគីបទៅជាឬក៏ u គីបបាទអញ្ចឹងមកដល់កន្លែងហ្នឹងគឺយើងអាចសរសេរបានទៅមិនគឺអាចសរសេរបានទៅជាបាទ បាទសូមអក្សរស ਾਇ តបកក្រៅតិចនេះឃើញណ៎បាទអញ្ចឹងកាលនេះគឺយើងអាចសរសេរថាបាទ u ស្វ័យគុណ3លឺ2ឃើញណ៎បាទអាំងតិក្រាលបាទកំណត់ពី1ទៅ2អញ្ចឹង u ស្វ័យគុណ n នេះ u ស្វ័យគុណ n ហ្នឹងណាបាទអញ្ចឹងកូននឹង d u គឺរូបមន្ត x ស្វ័យគុណ n អញ្ចឹងវាបានអី វាបាន x ស្វ័យគុណ n + 1អានេះទៅជាអុយស្វ័យគុណ1 +នឹង3លើ2បាទលោកគូសែនេះនៅខាងចុងដើម្បីកុំឲ្យវាជាប់ច្រឡំអាបូកបូកទៅភីបែង2បាទកុំឲ្យច្រឡំតែប៉ុណ្្នឹងនេះណាបាទអញ្ចឹងភីបែងក៏ត្រូវដូចគ្នាដែរនិទស្សណ្ឌនេះប្រហែលភីបែងប្រហែលហ្នឹងដែរហើយគោលយើងដាក់តាមតណាំមកបាទអញ្ចឹងយើងគិតមើលនេះនេះអុយយ៉ា ស្វ័យគុណ1បូកនឹង3លើ2គឺវាស្មើនឹងប្រហែល2.2បូកនឹង35បន្ទាប់ទៅយើងចែកចូលទៅប្រហែលគឺវាបានចាវាបានអុយស្វ័យគុណ2ឲ្យបូកប្រហែលណាបូកនឹង1លើ2ចាណា2.2ដង4ថែម15អានេះ2.2ថែម35ដូចគ្នាណាហើយភៀបបៃភៀបបៃគឺគឺបាន 5លើ2 5លើ2ចា5លើ2អញ្ចឹងកាលនេះពេលដែលយើងចែកគឺយើងត្រូវគុណចំរាស់វាទៅជាអីវាទៅជា2លើ5វិញណាបាទហើយអាអឺការ៉េសំតោះអុយការេនេះអុយការេនេះណាហើយដល់ពេលបូកកន្លះហ្នឹងអញ្ចឹងយើងដឹងហើយថាអផ្សៃគុណអមគុណបូកនឹងអនុ បាទអញ្ចឹងវាបានអីគឺបាន a ស្វ័យគុណ m គុណនឹង a ស្វ័យគុណ n អញ្ចឹងអានេះគឺបានអុយក៉ារ៉េហើយគុណនឹងអុយស្វ័យគុណកឡាដែលយើងសរសេរទៅជារឹករេអុយវិញបាទហ្នឹងប៉ុណ្ណឹងអឺឥឡូវយើងមើលត្រូវការមានសមរួលអីអត់អត់មាននេះបាទអញ្ចឹងគឺយើងអត់មានស្រួលទេមេគុណ2លឺ5អញ្ចឹងចាប់បដាំជួសចូល2ក៉ារ៉េគុណនឹងរឹករេ2មួយជួសចូលដកមួយក៉ារ៉េរឹករេ1អានេះ2 ប ba, ាទ 2y គឺ4អញ្ចឹង4នៅឬក2នេះនេះមួយស្រាប់ហើយយើងចាប់កតាវាមានកតាចឹងស្រាប់ហើយយើងមិនចាំបាច់គុណបច្ចលទេក្នុងករណីបើសិនជាវាមានភៀបបែងអីយើងអាចស្រួលបានជាមួយនឹងកតាខាងក្រៅយើងអាចគុណបច្ចលយើងស្រួលទៅនេះចឹងដែរអាចបើថាស្រួលបានអីអាចស្រួលទៅណាប៉តានេះអរនេះអញ្ចឹងអឺ អាំងតេក្រាលទី4 l ស្មើនឹង2លើ5កត្តា4នៅលើក្រេ2ដក1ណាជាចម្លើយបាទអូខេឥឡូវយើងអឺចាប់លំហាត់គំរូ3ហើយអញ្ចឹងអឺកូនកូនសារលបងពង្រឹងបទធិធ្វើអាំងតេក្រាលនេះ2បាទសារលបងមើលកូនមើលអឺចាប់ដើមគិតបណ្ដាលបណ្ដាលទាញបិចទាញអីមកហើយ នាំគ្នាសាកកាគ្នាធ្វើឲ្យចាំផ្ទៀងចម្លើយជាមួយនឹងលោកគ្រូទាំងអស់គ្នាអូខេមកចាប់តាមចម្លើយ e ស្មើនឹងអាំងតេក្រាលកំណត់ពី0ទៅ ln 3អឺស្វ័យគុណ x កត្តាអឺស្វ័យគុណ x - 1ស្វ័យគុណទាំងអស់ហ្នឹងលើកជាស្វ័យគុណ6ណាអញ្ចឹង កូនតាងទៅបាទព្រោះយើងប្រើអថេរចំនួនអញ្ចឹងតាងទៅបាទអឺឆ្លៃគុណ x ដក1នេះគឺតាងទៅជា u ដែរតាងទៅជា u ហើយកូនត្រូវរក differential of វាបាទអញ្ចឹង du គឺស្មើនឹង u prime នេះគឺ u prime កាលណាផ្សេងអញ្ចឹងគឺ u prime បាទ u prime ក៏នឹង dx អញ្ចឹងអឺឆ្លៃគុណ x បូក1ហើយ derive ទៅគឺបានអឺឆ្លៃគុណ x បាទអញ្ចឹងគុណនឹង dx មកបាន du ដែរ អញ okay. ្ចឹងយើងមើលនេះបាទអូខេគ្រប់ក្រាននេះអាចមានសញ្ញាអេត្រូវដោត្រូវអេត្រូវចែកត្រូវគុណអីប្រហែលទៀតទេគឺគ្រប់អញ្ចឹងបើគ្រប់ហើយយើងចាប់ដើមពីនិតមើលកោលលើគោលក្រាមឥឡូវយើងហៅកោលលើមុន H ស្មាល3អញ្ចឹង U គឺស្មានឹង R ស្វេគុន3 - 1គឺបាន3 - 1ស្មានឹង2 H ស្មាល0 x right? right ^ 0គ right ឺបាន yes, well e right ^ 0 right - 1 e ^ 0បានប៉ុន្មានគឺបាន1អញ្ចឹង1 - 1បាន0អញ្ចឹងពី0ទៅ1 3យើងដកទៅជាពី0ទៅទៅ2អឺហើយកន្លែង e ^ x គុណនឹង dx គឺទៅជា dx ចំណែក e ^ x - 1លើកជាស្វេគុណ6គឺទៅជា u ^ 6អញ្ចឹងមកដល់កន្លែងនេះគឺអាំងតេក្រាលរបស់យើង បាទរូបមន្តដើមគឺ x គុណ n ក៏នឹង dx ឥឡូវគ្រាន់តែដូរមកជាអុយអត់មានទាស់គ្នាអីទេបាទដូចគ្នានេះអញ្ចឹង x គុណវាឡើង1បូកថែមឡើង7ហើយចែកនឹង7តែលោកគ្រូសេជាមេក្រុំហើយគោលក្រាម0គោលលើ2យើងចាប់បានជួសជុលបាទអញ្ចឹង1លើ2កត្តាអូ1លើ7កត្តា 2ឆ្វៃគុណ4 - 0ឆ្វៃគុណ4អញ្ចឹងអត់មានអីទេបាទ0ឆ្វៃគុណប្រហែលនៅ0តាអញ្ចឹងអត់ខ្វល់ទេបាទនេះអញ្ចឹង2ឆ្វៃគុណ7ស្មើនឹងប្រហែលបាទគណគិតមើលលោកគ្រូស្រង់ឡើងមកវិញអញ្ចឹងកូនគិតយក2ឆ្វៃគុណ7បាទវាស្មើនឹង2គីបគុណនឹងបាទ2គីបហើយគណនឹងប្រហែលគណនឹង2 កាន់នេះបានប៉ុន្មានបាន8អានេះបាន8 * 2បាទអានេះ8 * 8ដល់64ហើយមក* 2 2 4ដង8 2 6ដង12បាទគឺ128ឃើញទេណាអញ្ចឹងចម្លើយនឹងគឺ128 / 7បាទឥឡូវអូខេបានមួយហើយអញ្ចឹងចាប់បដើមមួយទៀតបាទ G អ min... ា UH, <cười> cười <tae> <cười> <Aku> um, Luego, ំងអីក្រាលកំណត់ពី1ទៅអ៊ើនៃ x + 1គុណនឹង ln x ហើយលើកជាស្វ័យគុណ n ចែកឲ្យ x បាទហើយគុណនឹង dx អញ្ចឹងលោកគ្រូសូមបញ្ជាក់ជាឬឬថាការណា dx នៅសរសេរអញ្ចឹងគឺបានហៅថាគុណទៅភីកយកគុណទៅភីកយកណាឥឡូវនេះគឺយើងតាងតាងកន្សោមប៉ុណ្ណាណា បាទឆ្វាយគុណប្រមាណប្រមាណកុំអើចាំតែយើងជួចចូលបាទអញ្ចឹងតាង ln x នេះគឺជា u អញ្ចឹង d u / d x គឺស្មើនឹង u prime ដែរ d / d x ទៅគឺស្មើមូល x ហើយមកគុណនឹង dx មកបាទនេះអញ្ចឹងយើងមើលតែនេះបាទនឹងបានន័យថាម៉េចបានន័យថា dx លើ x ហ្នឹងអញ្ចឹង dx លើ x ហ្នឹងប្រហែលនឹងគឺអាចជួចទៅជា d u បានណាអញ្ចឹងយើងទុកមួយដុំ ចាប់ផ្ដើមទៅពីនិទ្មិមើលកូឡើគោលក្រៅបាទឥឡូវកូឡើ h ស្មើ r អញ្ចឹងនាំឲ្យ u ស្មើ l n r គឺស្មើ1ដល់ h ស្មើ1គោលក្រៅអញ្ចឹង u ស្មើ l n 1គឺ0អញ្ចឹងបានន័យថាអាំងតេក្រាលថ្មីរបស់យើងចាប់ផ្ដើមដូគោលណាណាបាទដូគោលដូអត់ហើយគឺវាទៅជា0ទៅ1បាទគោលណាអឺ អ N + 1អត់តត់តងទេអាហ្នឹងគឺមេគុណបាទចំណាយឯនេះអាលិន X ហើយលើកជាស្វ័យគុណ N ណាអាហ្នឹងគឺទៅជាអុយស្វ័យគុណ N នេះហើយចំណាយអា DX ចែក X នេះគឺ DX អុយអញ្ចឹងមកដល់កន្លែងនេះគឺរូបមន្តវាទៅជាអុយស្វ័យគុណ N + 1លើ N + 1ឃើញទេអញ្ចឹងយើងអាចស្រួលបាទហើយចាប់តាមជុះលេខបាទគុំជុះលេខទាំងមេគុណចឹងទាំង សាមយ៉ាងអញ្ចឹងជួសលេខមកបាន1ស្វ័យគុណ n + 1 - 0ស្វ័យគុណ n + 1តែអានេះគឺអត់មានបញ្ហាទេគឺ0ហើយ1ស្វ័យគុណ n + 1គឺបាន1ដដែលអញ្ចឹងចម្លើយចុងក្រោយគឺ z ស្មើនឹង1បាទអញ្ចឹងតាមរយៈកំណែ homework ពីវគ្គមុនវីដេអូមុនដើមវីដេអូនេះហើយលំហាត់គំរូក៏មាន ហើយពង្រឹងចំណេះដឹង easy មានពីទៀតអញ្ចឹងលោកគ្រូសង្ឃឹមថាយើងអាចយកកិច្ចការផ្ទះយកទៅធ្វើសហការគ្នាដោះស្រាយគ្នាមើលហើយចាំផ្ទៀងចម្លើយជាមួយនឹងលោកគ្រូនៅវីដេអូបន្តទៅទៀតបាទអញ្ចឹងកិច្ចការផ្ទះកញ្ញាអាំងតិក្រាល easy បាទនេះកូនមើលណាហ្នឹងហ៎អញ្ចឹងកូនយកកិច្ចការផ្ទះទាំងពីរនេះយកទៅសហការគ្នា បាទហើយមើលលំហាត់គំរូមើលពង្រឹងពុទ្ធិមើលអីទាំងអស់បាទទាំងកលឹះរបៀបកំណាឯយ៉ាងម៉េចយ៉ាងម៉េចហ្នឹងគឺកូនមើលអឺជាគំរូសហការនេះដោះស្រាយចាំផ្ទៀងជាមួយនឹងលោកគ្រូនៅវីដេអូក្រោយទៀតណាបាទអញ្ចឹងលោកគ្រូសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូបាទតាំងពីដើមរហូតដល់ចប់បាទហើយក៏សូមគុំផ្លិចរងចាំទស្សនា វាទៅជាបន្តបន្តបន្តទៀតបាទលោកគ្រូនឹងធ្វើកំណែជូនហើយនឹងខំរិះរើគ្រប់វិធីដើម្បីធ្វើយ៉ាងណាឲ្យកូនកូនទាំងអស់គ្នាអាចទទួលបានបាទទាំងអស់គ្នាដើម្បីអនាគតកូនខ្មែរយើងបាទប្រទេសជាតិយើងទាំងអស់គ្នាណាបាទអញ្ចឹងចុងក្រោយនេះលោកគ្រូសូមជូនពរកូនកូនបានជោគជ័យក្នុងការសិក្សា បិសក្តីអនាគតល្អហើយប្រឡងជាប់បាន100%បាទសូមអរគុណសូមជម្រាបលា